ជាបឋមខ្ញុំបករណាសូមនមស្ការចំពោះគុណប្រតនៈត្រៃដោសេចក្តីគោរពសូមគោរពចំពោះដល់ប្រធារានុធារៈគ្រប់ព្រះអង្គនៅក្នុងប្រទេសនិងក្រៅប្រទេសដោយករវកិច្ចផតរីសូមនមស្ការចំពោះទៅដល់ប្រគ្រូជាអធិបតីប្រគ្រូពូសវឿនដោយករវកិច្ចផតរីភាពសូមនមស្ការចំពោះទៅដល់ប្រគ្រូគុំសំរិននិងសូមនមស្ការចំពោះដល់ប្រទីនេះទាំងទីដោយករវកិច្ចណាទាំងទីសូមនមស្ការរួមនិងសូមចម្រើននៅសេចក្តីសុខសេចក្តីចម្រើនដល់ពុទ្ធបរិស័ទផងទាំងឡាយគ្រប់ទិសាហើយខ្ញុំបករណាមានកតញ្ញូក្នុងឱកាសនេះបានចូលរួមនៅក្នុងកម្មវិធីវេទិកាខ្មែរក្រមភាសាជើងអំពីប្រសងខ្មែរក្រមភាសាជើងអំពីប្រគ្រូពូសវឿនប្រទេសអូស្ត្រាលីដូច្នេះហើយខ្ញុំបករណាស្ថិតនៅប្រណាមភិក្ខុបច្ចុតតចន្ទរាក្នុងទូនាទីជាប្រាប្រជាវតិកាគ្រប់គ្រងប្រសងវត្តមង្គលបុរីត្រឹមសេជាប្រធានសិក្សាធិការហើយស្ថិតនៅក្នុងវត្តមង្គលបុរីត្រឹមសេភូមិភ្នៅឃុំកំពង់ស្រុកប្រាសាទថ្មីខេត្តលង្ហោដែនដីកម្ពុជាក្រោមនៃក្នុងការនេះអាស្រ័យប្រគ្រូក៏បានលើកឡើងប្រធានបទនិយាយតាក់ទងអំពីវិស័យសិក្សារៀនសូត្ររបស់ប្រសង់នៅក្នុងដែនដីកម្ពុជាក្រោមជាពិសេសក្នុងវត្តមង្គលបុរីត្រឹមសេកនិងវត្តសរវណ្ណឧទ្យានព្រៃឈូកក្នុងពេលប្រឡងថ្មីៗនេះដូច្នេះហើយខ្ញុំបករណាសូមរាយការណ៍ដោយតទៅកុំឲ្យពេលវេលាវិញអនឡាញគឺឆ្នាំនេះប្រសង់វត្តមង្គលបុរីត្រឹមសេកបានបើកវគ្គសិក្សារៀនសូត្រពីថ្នាក់គឺថ្នាក់ពុទ្ធិកៈបាលីទី1មួយថ្នាក់ប្រសង់រូមមានសើបាន9ព្រះអង្គនិងថ្នាក់ធម្មអប់រំសិក្សាបាន9ព្រះអង្គគឺរូមមាន13ព្រះអង្គតមនសាសឯចំណែកវត្តសាលវត្តឧឈានព្រៃឈូកវិញគឺសមណសាសរបស់យើងដែលសិក្សារៀនសូត្រសមណសាសគ្រប់អង្គរូគឺ28ព្រះអង្គនឹងរូបហើយចំណែកថ្នាក់អប់រំគឺរួមមាន35អង្គនឹងរូបដូច្នេះសរុបសមណសាសវត្តមង្គលបុរីត្រឹមសេកនិងវត្តសវណ្ណឧឈាមព្រៃឈូករួមមានទាំងពីរថ្នាក់គឺ72អង្គនឹងរូបដូច្នេះនេះគឺជាចំនួននៃសិស្សដែលសិក្សារៀនសូត្រផ្លូវពុទ្ធចក្រឆ្នាំសិក្សារៀនសូត្រពុទ្ធសករាជ2566គ្រិស្តសករាជ2022ហើយចំណែកវិញ្ញាសាដែលយើងលើកឡើងមកសិក្សារៀនសូត្ររួមមាន12វិញ្ញាសាទៅតាមការសិក្សារៀនសូត្រឲ្យស្របទៅតាមខេត្តប្រត្រប៉ាំងកម្ពុជាក្រោមរបស់យើងពីព្រោះថាកាលណាបើប្រសង់សិក្សារៀនសូត្រអំពីខេត្តលង្ហោលមមសំរុំទៅតាមថ្នាក់បើកណាមានពិតិកៈបាលីទី1ទី2ទី3ជាដើមរហូតទៅដល់បាលីរងកុសលទី1កុសលទី2កុសលទី3និងសិក្សានៅខេត្តប្រត្រប៉ាំងដូច្នេះវិញ្ញាសាដែលលើកឡើងមកសិក្សានៅក្នុងខេត្តលង្ហោរបស់យើងគឺសំស្របជាមួយនឹងខេត្តប្រត្រប៉ាំងដើម្បីសិក្សារៀនសូត្រឲ្យមានសេចក្តីរីកចម្រើនសមាសភាពរវាងខេត្តទាំងពីរនេះឯងហើយចំណែកវិញ្ញាសាដែលយើងសិក្សារៀនសូត្ររួមមានភាសាខ្មែរអង់គ្លេសគណិតធម្មបទតែសេចក្តីសរសេរតាមអានជាដើមដូច្នេះការសិក្សារៀនសូត្ររបស់ប្រសង់ក្នុងវត្តមង្គលបុរីត្រឹមសេឆ្នាំ2022នេះឯងទោះបីជួបវិបត្តិឧបសគ្គយ៉ាងច្រើនអំពីវត្តមង្គលបុរីត្រឹមសេប្រការណាគ្រប់អង្គបានជ្រាបហើយក៏ដូចជាពុទ្ធបរិស័ទគ្រប់ចិត្តទទួលបានជ្រាបហើយតាក់ទងដល់រឿងដើមគូគីផងតាក់ទងដល់រឿងរដ្ឋណៃវៃលោកផងតាក់ទងដល់រឿងចាប់យានជំនះຕົកຕົកពលុបបានបាត់ផងទោះបីរឿងរ៉ាវដែលកើតឡើងយ៉ាងធំធេងរាំងសកាត់ចំពោះដល់វិស័យសិក្សារៀនសូត្ររបស់ប្រសង់យ៉ាងច្រើនក៏ដោយនៅក្នុងនាមដែលជាអ្នកដឹកនាំក្នុងសង្គមវត្តមង្គលបុរីត្រឹមសេកប្រសង់គេពិបាលប្រជាវតិកាប្រអាចារ្យខ្លះខ្នែងពុះពៀរកនៅមតិយោបាយដើម្បីដឹកនាំសាររបស់យើងឈានទៅដល់ថ្ងៃទទួលនៅជ័យលាភីប្រឡងដូចជាយើងបានឃើញទិដ្ឋភាពក្នុងកម្មវិធីបានបកលទ្ធផលនោះឯង
ไอ้จำนายครูครูต่างหลายนะต่างดับปีเนี่ยสารนั้นก็เมื่อกาลาฟองต่างปีกาวเลียดำใบมกโจบังเรียนนอกนวัดมังกรบริตรมเสกระบายยังไอ้เจ้าวิเศษภูมิศาสวัดมังกรบริตรมเสกคือเจ้าวัดมวยได้นอชง่ายอันปีพุทธบารสัตบนเยี่ยมปีพุทธบารสัตมาเยอะในนอจุมบิงวัดนั้นครูบานจำนวนไปให้จะปรามครัวสาเตประมาณคือยวนต่างหายไอ้จำนายพุทธบารสัตมาระบายยังกัดนอจุมง่ายเพลาคือ4 กิโลเมตรดาวพรามผมวยผมเปิลใบบนอัพดับมวยดับปีโดยเจียปิดบาสัตว์ผมกำไรก็จำง่ายเพลาดับ2 กิโลเมตรในตุบใบช่างง่ายพี่วัดอารามก็ได้ในกรวยจ้าต่างหลายได้บังคับบังเรียนนั่งกรรมบังเงยกันตายได้หมดบังคับบังเรียนดาวประสังวัดมังกรบริตรุมเสกยืงระหดบานแต่ตัวเราใจยาเล็บพี่ให้การบังเรียนนี่คือโดยสมัครจัดนะหมดบังเรียนโดยจัดบริษัทจำพาะขนมพระพุทธศาสนาระบายยืงជាពិសេសគឺសាស្ត្រវត្តមង្គលបរិទ្រុមសេកអាចារ្យនេះបានប្រឡងទទួលនៅជ័យលាភីយ៉ាងល្អប្រសើរគឺទទួលបានលេខក្រហមគឺលេខ1លេខ3លេខ4លេខ5នេះគឺលទ្ធផលដែលប្រសង់វត្តមង្គលបរិទ្រុមសេកដែលបានទទួលនៅជ័យលាភីឆ្នាំសិក្សា2022នេះឯងថ្ងៃប្រឡងនៅវត្តមង្គលវត្តស្រុកឧជាប្រជុំក៏មានប្រគ្រូគុំសំរិនព្រះអង្គនិមន្តចូលរួមក្នុងកម្មវិធីប្រកាសលទ្ធផលនេះដែរហើយដូច្នេះខ្ញុំបករណាសូមចូលរួមរាយការណ៍បោះឆ្នោតឲ្យសេចក្តីសង្ខេបទៅប៉ុណ្ណេះខាងក្រោយនឹងមានបញ្ហាអ្វីលើកឡើងជាបន្តទៀតសូមចូលរួមទៅប៉ុណ្ណេះគណៈសូមបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KK CCTV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ